សម្តេចនាយកហ៊ុនសែនបានថ្លែងថាកម្ពុជាគឺជាប្រទេសដែលគ្មានវិបត្តិស្បៀងអាហារនិងជាប្រទេសផលិតស្បៀងដែលបានបង្ហាញនូវអត្តសញ្ញាណជាតិថែមទៀត ប្រសាបញ្ជារបស់សម្តេចនាយករដ្ឋមន្ត្រីបានធ្វើឡើងនៅថ្ងៃទី21មេសាឆ្នាំ2023ក្នុងឱកាសសម្ពោធដោយប្រើប្រាស់នៅអគារសម្ភពនៃមន្ទីរពេទ្យកុមារជាតិក្នុងរាជធានីភ្នំពេញសម្តេចបានថ្លែងថាកម្ពុជាក្នុងអតីតកាលសម័យសង្គ្រាមគឺជាប្រទេសដែលស្ទើរតែបាត់ឈ្មោះលើពិភពលោកទៅហើយប៉ុន្តែកេរ្តិ៍ឈ្មោះនិងកិត្តិយសជាតិ បានវិលត្រឡប់មកវិញក្រោយកម្ពុជាមានសន្តិភាពពេញលេញនិងកម្ពុជាដែលជាផ្នែកមួយនៃការរួមចំណែកផលិតស្បៀងចេញលក់លើសកលលោកដែលពីមុននេះខ្មែរយើងត្រូវបានគេភ្លេចទៅហើយប៉ុន្តែឥឡូវនេះល្អតើអញ្ចេះក៏ខ្មែរដែលនាំចេញទៅកាន់ប្រទេសប្រមាណដល់ប៉ាន់សុសា ដូចជា73ឥឡូវគេស្គាល់ខ្មែរតាមអីទីមួយអង្គរខ្មែរកំពុងចេញទៅ73ប្រទេសយ៉ាងតិចគេស្គាល់ព្រោះអ្នកទទួលទានគេមុខតែសួរអង្គរនឹងមកពីណាអញ្ចឹងក៏យើងបានចេញទៅ73ប្រទេស ជាមួយគ្នានោះដែរស្វាយចន្ទីរបស់យើងក៏កំពុងចេញទៅតាមទីផ្សារនានាដែលគេស្គាល់ខ្មែរតាមរយៈស្វាយចន្ទីដែរនៅមានផលិតផលផ្សេងទៀតដែលគេស្គាល់ខ្មែរតាមរយៈផលិតផលដូចជាម្រេចមានម្រេចកពតមានម្រេចរតនគិរីមានម្រេចនេះម្រេចនោះតាមលក្ខណៈភូមិសាស្ត្រ យ៉ាងទេកម្ពុជាពេលនេះពីកម្ពុជាពីសង្គ្រាមបែកបាក់មកកាន់កម្ពុជាដែលមានសន្តិភាពពីកម្ពុជាដែលមានលក្ខណៈអន់ថយមកកាន់ពជាមួយដែលងើបឈរឡើងវិញទោះបីមិនតាន់មានក៏ប៉ុន្តែកម្ពុជាគ្មានវិបត្តិមហូបអាហារនិងស្បៀងនោះទេយើងបានដើរឆ្ងាយហើយតែយើងត្រូវប្រឹងតទៅទៀត យើងត្រូវប្រឹងតទៅទៀតកម្ពុជាត្រូវបានក្រុមប្រឆាំងបានព្យាយាមចង់ទាញប្រទេសឲ្យធ្លាក់ចូលក្នុងឧបាយកលសង្គ្រាមសាជាថ្មីឡើងវិញតាមរយៈរូបភាពឃោសនានៃចលនាបដិវត្តពណ៌ដែលជាចលនាមួយតែនាំភាពចង្រៃនិងអពមង្គលដាក់លើប្រទេសណាដែលបានយកគំរូបដិវត្តពណ៌នោះ ដាក់ក្នុងប្រទេសរបស់ខ្លួនសម្តេចតេជោបានអំពាវនាវពលរដ្ឋត្រូវរក្សាឲ្យបានដាច់ខាតនៅសន្តិភាពដែលកម្ពុជារកបានដោយលំបាកបំផុតបន្ទាប់ពីអតីតកាលសង្គ្រាម28ឆ្នាំកន្លងមកបានបំផ្លាញខ្ទេចខ្ទីនៅខឿនសេដ្ឋកិច្ច សម្តេចបានមានប្រសាសន៍កត់សម្គាល់ភាពវិបត្តិរបស់សកលលោកដែលកំពុងតែប្រណាំងប្រជែងគ្នាលើការបង្កើនផលិតគ្រឿងសព្វាវុធ សម្តេចតេជោបានបង្ហាញនៅទស្សនវិស័យសន្តិភាពរបស់ពិភពលោកមួយបើសិនជាមិនមានការប្រណាំងប្រជែងនៅគ្រឿងសព្វាវុធនោះទេនៅលើពិភពលោកបើសិនជាយកអាលុយទាំងឡាយដែលសម្រាប់ប្រើប្រាស់លើអាវុធផ្ទេមកទៅជាផលិតថ្នាំពេទ្យលក់ចែកចាយការពារសុខភាពប្រជាពលរដ្ឋខ្ញុំមិនដឹងថានៅលើពិភពលោកតម្លៃ ដំឡៃឱសថនិងធ្លាក់ចុះប៉ឥឡូវនាំគ្នាប្រទេសមួយគឺថាគិតតែរត់ប្រណាំងគ្នារឿងប្រកើនកម្លាំងទាហានប្រកើនកម្លាំងសព្វាវុធសម្រាប់កាប់ទឹកគ្នាទៅវិញទៅមកចាយលុយអស់ច្រើនណាស់បើសិនជាលុយនឹងផ្ទេតែ50%មកផលិតថ្នាំពេទ្យឧបករណ៍ពេទ្យលក់នៅលើពិភពលោកឲ្យបានថោកជាងនឹងត្រឹមតែ50%ប្រជាជននៅលើពិភពលោកនឹងទទួលបាននៅផលប្រយោជន៍ធំ ប៉ុន្តែប្រទេសនេះគឺគេអត់បានគិតចង់ណាគេគិតតែពីរឿងអាមួយប្រកែកខាងនេះថាអញ្ញរវិធីមិនទុកអានឹងផលិតអានោះទៅវាយគ្នាផលអញ្ចឹងទៅហើយអ្នកដែលចំណាញ់ពិតប្រាកដគឺអ្នកផលិតអាវុធផលិតអាវុធហើយឥឡូវអាវុធវាបានដើរបំផ្លាញជីវិតមនុស្សកម្ពុជាដោះស្រាយបានបញ្ហា យើងបានបញ្ចប់សង្គ្រាមទៅហើយប៉ុន្តែអ្នកប្រើប្រាស់អាវុធក៏នៅតែបន្តខុសឆ្គង
កម្ពុជាបានបញ្ចប់សង្គ្រាមស៊ីវិលមកប្រាំបីឆ្នាំរបស់ខ្លួននៅថ្ងៃទី25ឆ្នាំរបស់ខ្លួនដោយការសប្រាំបីតាមរយៈនយោបាយឆ្នះឆ្នះដាក់ចេញដោយសម្តេចតេជោហ៊ុនសែននិងតាមរយៈនយោបាយឆ្នះឆ្នះនោះហើយកម្ពុជារហូតមកទល់បច្ចុប្បន្នបានក្លាយជាប្រទេសដែលមានសន្តិភាពពិតប្រាកដនិងការឯកភាពជាតិនិងទឹកដីលើកដំបូងបំផុតមិនធ្លាប់មានក្នុងរយៈពេល5រយឆ្នាំកន្លងមកនេះ